7 ចំណុចសម្រាប់ផ្លាស់ប្ដូរជីវិតរបស់អ្នក 1. ភាពដោះលែងឬបណ្ដោយឲ្យវាទៅចុះចូលកុំបំផ្លាញថ្ងៃដ៏ល្អរបស់អ្នកដោយការយករឿងមិនល្អកាលពីម្សិលមិញមកគិត 2. ការធ្វើមិនដឹងឬមិនខ្វល់ខ្វាយចូលកុំស្ដាប់អ្នកដទៃចូលរស់នៅក្នុងសភាពជាជីវិតមួយដែលអ្នកពេញចិត្តហើយដែលវាធ្វើឲ្យអ្នករឹងមាំ 3. ឲ្យពេលវេលាជាអ្នកធ្វើការពេលវេលាអាចព្យាបាលរបួសគ្រប់យ៉ាងរបស់អ្នករបួសទាំងនោះក្លាយជាបទពិសោធន៍ដែលធ្វើឲ្យអ្នកឆ្លាតនិងពូកែជាងមុនមេរៀនដែលអ្នកទទួលបានយ៉ាងជូរចត់នឹងក្លាយជាពន្លឺដឹកនាំអ្នកឆ្ពោះទៅរកអនាគតចូលចាំថាអ្នកត្រូវចេះអត់ធ្មត់ចំពោះខ្លួនឯងព្រោះភាពរុងរឿងគឺត្រូវការពេលវេលាហើយវាតែងតែមានដំណាក់កាលរបស់វាជានិច្ច 4. ចូលកុំប្រៀបធៀបជាមួយអ្នកដទៃមនុស្សតែម្នាក់គត់ដែលអ្នកត្រូវតែយកឈ្នះឲ្យបានគឺខ្លួនរបស់អ្នកកាលពីម្សិលមិញមានន័យថាថ្ងៃនេះអ្នកត្រូវធ្វើឲ្យល្អជាងពីម្សិលមិញ 5. ចូលធ្វើចិត្តឲ្យធ្ងន់វាមិនអីទេបើអ្នកមិនចេះឬមិនអាចដោះស្រាយគ្រប់រឿងបានចូលគិតថាដល់វេលាមួយអ្នកនឹងចេះហើយអ្នកនឹងដើរដល់ចំណុចដែលអ្នកចង់បាន 6. ចូលញឹមជីវិតនេះខ្លីណាស់ចូលរីករាយកុំបណ្ដោយឲ្យពេលវេលាកន្លងផុតទៅដោយភ្លេចញឹមឲ្យខ្លួនឯងចូលផ្ដល់កម្លាំងចិត្តដោយស្នាមញឹមជារៀងរាល់ថ្ងៃ 7. វាស្ថិតនៅលើអ្នកខ្លួនឯងមានតែអ្នកខ្លួនឯងទេជាអ្នកគ្រប់គ្រងសេចក្តីសុខខ្លួនឯងចូលកុំឲ្យអ្នកដទៃមកគូសវាសជីវិតរបស់អ្នកចូលត្រេកអរនៅអ្វីដែលអ្នកមានថ្ងៃនេះ